ញ្ញាជាទីមេត្រីបាទថ្ងៃនេះបាទក៏ឥឡូវយើងមើល11អ្នកសិនបាទមានការសុខសាលាជាអ្នកចាំទីមានកីឡាករសារ៉ូស៊ីបសារ៉េគ្រីយ៉ាសឺវិសាលអនចាន់ពូលីនគួយសុគមភៈសសូហាណាអុកសូវ៉ាន់កៅសុខេងសៀងចាន់ភីរួមជាមួយនឹងកីឡាករឆេងមេងក្រុមការដឹកនាំរបស់លោកហ្វេលីកជីដាម៉ាស់ហើយលោកឃ្លីហ្វតដេភូយ៉ារបស់ខ្លួនហើយពេលប៉ះហុងកុងបាទនេះ11អ្នកបាទមានកីឡាករអាមេតបាទស៊ូអានាទិកណាចាណាជីអាមិតអាមីកាបាវីអាសាវីគួបបាទគម្រប7ឆ្នាំនៃការយាងសាវេទីវង្គត់របស់កៅសមាតសម្ដេចថានេះគឺជាប្រកួតទី4របស់ក្រុមជម្រើសជាតិកម្ពុជារបស់យើងបាទឥឡូវនេះការប្រកួតចាប់ផ្ដើមកើតមកក៏ចេញតែម្ដងបាទសម្រាប់អ្នកគ្រប់គ្រងនៅកីឡាខានជាតិថ្ងៃនេះគឺច្រើនមែនតើហើយយើងសង្ឃឹមថានឹងមានលទ្ធផលល្អប្រសើរមួយសម្រាប់ក្រុមអ្នកគ្រប់គ្រងជាពិសេសគឺការប្រកួតក្នុងដីរបស់យើងអបជាជូនការប្រកួតពីរប្រកួតកន្លងទៅរបូតគ្រាប់បានមិនលើសពី1គ្រាប់ទេបាទគឺ1គ្រាប់ទល់នឹងហុងកុងក៏ដូចជា1គ្រាប់ទល់នឹងបើមានកីឡាករច្រើនដែលលេងនៅក្រៅស្រុករបស់អ៊ីរ៉ាក់ឥឡូវនេះឱកាសមកជើងនេះប៉ះឈ្មោះខ្សែការពារអាយ៉ាដួលលោកញ៉ាកដាលមួយអត់តន្តណាឆ្ងាយបានលេងគៀកនឹងប្រអប់គ្រោះថ្នាក់របស់ក្រុមជម្រើសជាតិកម្ពុជាមកជើងនេះសេឡាអូហូយឥឡូវនេះជាប់ជើងអ៊ីរ៉ាក់តែអត់ទេតែបានវិខ្សែការពាររបស់ឆេមេងបោកមកជើងសេឡាសង្គ្រោះបាល់បានសារជាថ្មីការគ្រប់គ្រងបាល់របស់ក្រុមជម្រើសជាតិកម្ពុជាបន្តទៀតនៅតំបន់ខាងឆ្វេងកន្លែងនេះអស់ទៅហើយឱកាសកម្ពុជាធ្វើបាល់សម្រាប់ទេប្រឡែងកន្លែងនេះហាក់មិនយកចិត្តគ្នាបន្តិចតែយ៉ាងណាមិញបាល់ក៏មិនទាន់ទៅណាឆ្ងាយនៅឡើយមិនទាន់របូតទេបាននៅសល់សមាជិកកម្ពុជានៅគៀកគៀកនឹងប្រអប់ខ្លួនខ្លះឥឡូវឱកាសរបស់កម្ពុជាវិញម្ដងកម្ពុជាធ្វើបាល់សម្រាប់ទេកន្លែងនេះអូមកបញ្ជូនមកកណ្ដាលអ៊ឺហឺមកសល់ស្ដាយមែនតើឱកាសកន្លែងនេះទៅណាមិនទាន់ឆ្ងាយមកជើងមកអ្នកចាំទីសង្គ្រោះបាល់បានសម្រាប់ព្យាយាមសម្រួលជូនបាទឥឡូវទស្សនាឱកាសរបស់អ៊ីរ៉ាក់បន្តទៀតសិនលើកមកនេះអត់ទាន់យកចិត្តគ្នាប្រមាណដែរទេបាទសម្រាប់អ៊ីរ៉ាក់បាទហើយក៏បលរបូតបាល់ហើយកន្លែងនេះមកជើងអត់ទេឌីយ៉ាបាទកីឡាករកែសុភីបាទរួចគ្នាអាយ៉ាសើវិសាកំពុងដេញចាប់កីឡាករខ្សែការពារលេខ5អាចឱកាសរបស់អ៊ីរ៉ាក់លើកបាល់តែមកក្បាលចូលអត់ទេប៉ាបង្គោលលើកដៃបាល់ផុតបាត់ទៅហើយល្អមែនទែនបាល់មាញ់មិញតែមកក្បាលមកប៉ាទស្សនារូបភាពឡើងវិញបាទអ្នកដែលលើកចេញនោះកីឡាករលេខ13បាទសាហ្វាបានប៊ូយ៉ាន់នេះបាទតែមកអូយបាទធ្លាក់មកបាល់មួយពីរបញ្ជូនមកស្លាកឆ្វេងបន្តទៀតបាទលេខ6បាទកីឡាករខ្សែការពារថាមីនីអាយ៉ាតែមកក្បាលមកបាល់រំលងទីទៀតថ្ងៃសៅរ៍មកម្លេះបាទទស្សនារូបភាពបាល់លើកចេញពីជ្រុងបាទតែមកក្បាលមកប៉ះបកគោលទីបាទផ្នែកខាងកណ្ដាលពេករហូតដល់ភីរយលើសលុបលើបាទភីរយលើសលុបនោះទេបាទឥឡូវទស្សនាការប្រកួតបញ្ជូនទៅស្លាឆ្វេងជាប់ជើងក្រុមអ៊ីរ៉ាក់បន្តអ៊ីរ៉ាក់កំពុងលេងមុខទីកម្ពុជាកាត់ចូលក្នុងបាទស្លាឆ្វេងខ្សែការពារលេខ6កីឡាករបាទបញ្ជូនចេញមកអូយបាទកៅសុងសាលាទៀបបាល់អង្ការរបស់ក្រុមអ៊ីរ៉ាក់ទៅជើងចាប់ចូលទៀតស្ដាយមែនទែនបាទសម្រាប់កីឡាករបាទហ៊ូម៉ាំឆារិកហ្វារ៉ៃបាទគណៈកម្មការគីរបស់ក្រុមជម្រើសជាតិកម្ពុជានេះទាត់ចេញល្អមែនទែនលើកកៅសុងសាលាទៀបបាល់មួយដៃចេញបាទហើយឱកាសបាទលេខ10កូរ៉េទាំងពីរគឺកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបានត្រឹមតែចែកគ្នាម្នាក់មួយពិន្ទុក្នុងទឹកដីកូរ៉េខាងជើងដែលលទ្ធផល0ទល់នឹង0អត់មានការផ្សាយផ្ទាល់អត់មានទស្សនិកជនទស្សនាទៀតឥឡូវឱកាសរបស់អ៊ីរ៉ាក់វិញម្ដងអ៊ីរ៉ាក់កន្លែងនេះបញ្ជូនមកសិនបាទឱកាសកាត់ចូលតែមកក្បាលចេញពីសារ៉េតគ្រីយ៉ាបាល់នេះទៅស្វាគមន៍បូដេពីស្ថានដូចនេះបាល់នេះអុកសាយហើយបាទអុកសាយហើយបាទសម្រាប់កីឡាករលេខ18បាទលេខ18បាទប៉ុន្តែលេងជាមួយអ៊ីរ៉ាក់គឺយើងអាចគ្រប់គ្រងស្ថានភាពបានច្រើនលើកបាល់ចូលទៅក្នុងតំបន់គ្រោះថ្នាក់តែក្បាលត្រង់នេះបាល់ចូលបាត់ទៅហើយមកតែមកក្បាលពីកីឡាករលេខ8បាទកីឡាករលេខ8ខ្សែបំរើអ៊ីប្រាហ៊ីមបាយេសទើបតែនិយាយបាញ់មិញនេះបាទប៉ះជាមួយនឹងរ៉ូស៊ីបឥឡូវនេះមានក្របបាល់កាត់ឡើងបាទក្របដំបងបាទសម្រាប់កម្ពុជានេះរូបភាពយឺតៗបាទជាការលើកចេញពីខ្សែប្រយុទ្ធលេខ11បាទហើយក៏តែមកក្បាលមកបាទបន្ថែមមកក្បាលនេះគឺអស់តែម្ដងលេខបាល់តែតបាទបាល់តែតនេះអាចធ្វើបានឥឡូវនេះបាល់ផ្ដាច់មកជើងជិញពីខ្សែការពីរបស់ក្រុមជម្រើសជាតិកម្ពុជាមកខាងលើនេះហ្សាត់រ៉ូស៊ីបរ៉ូស៊ីបកន្លែងនេះអូហូយបាទចាញ់កំពួតដាច់តែអត់ទេបាទទៅអត់ផុតបាទហើយក៏កន្លែងនេះបច្ចេកបាល់បានឱកាសសារជាថ្មីម្ដងទៀតទៅជាបន្តឱកាសកៅសុភេងកៅសុភេងបង្ហាញអត់ទេកន្លែងនេះទៅឡរួចខ្សែការពីរបស់ក្រុមជម្រើសជាតិអ៊ីរ៉ាក់គ្រប់គ្រងបាល់បានបាទគាត់បានមួយជើងបាទអាចនឹងមានគ្រាប់បាល់កាលានេះយើងទស្សនាកៅសុភេងគាត់មួយជើងមកនេះអ្នកចាំទីគាត់ផ្ទះបាល់ចេញហើយក៏បាទដួលនៅមុខទីហ្នឹងបន្ថែមអត់តាន់
ទីមិនដឹងថាអ្នកណាមិញមិញបន្តែគ្រាន់តែដឹងថាចន្ទធីហើយនឹងសុភេងគេនៅរងរបស់គេនៅតំបន់ខាងលើឥឡូវនេះឱកាសវាបកសាជាថ្មីសម្រាប់ក្រុមជម្រើសជាតិកម្ពុជាទៅណាទៅណីទៅកៅសុភេងអោផតមួយទៀតហើយក៏សម្លឹងរកការបញ្ជូនសម្លឹងកន្លែងនេះបោះតែខាងលើឲ្យចន្ទធីរបូតបាត់ទេទីហើយកន្លែងនេះបាទទៅណាទៅណាបញ្ជូនមកកដាលអត់បានកាត់ទៅស្លាប់ឱកាសរបស់ក្រុមអ៊ីរ៉ាក់លើនៅមុខទីកម្ពុជាដួលមួយជើងកែសូសេឡាចាប់បាល់បានការប្រកួតបាទអត់ទទួលបានលទ្ធផលល្អទេនោះបាទយើងនៅអ៊ុតការប្រកួតបន្តបន្តទៀតឥឡូវអ៊ីរ៉ាក់គ្រប់គ្រងបាល់បញ្ជូនចេញទៅតែសុទ្ធមិនបានល្អទេបាទសេឡាធ្វើការធ្ងន់ណាស់ថ្ងៃនេះបាទលើបញ្ជូនចេញបន្តទៀតគួយសង្គមភាកតែត្រូវរ៉ាហ៊ីមបាយេបាទអ៊ីប្រាហ៊ីមបញ្ជូនមកឲ្យមិត្តរួមក្រុមរបស់គេទប់បាល់បន្តទៀតកាត់មកក្រោមបន្តិចសិនអូសចូលទៅក្នុងអ៊ីរ៉ាក់ដាក់សពីតបន្ថែមទៀតឲ្យទៅលើក្រុងជម្រើសជាតិកម្ពុជាបញ្ជូនមកស្លាតឆ្វេងមកឲ្យខាបាវីបាទខាបាវីតែកៅសុងសេឡាបាទលេងដូចបាល់ទៀតអញ្ចឹងបាទចាស់បាល់ឡើងទៅលើបាទសៀងរូបភាពបាទកលែងដែលកលាករលេខ8អ៊ីប្រាហ៊ីមបាទយេសអាខាបាវីបាទលើកបាទកលែងកាប់ប៉ាត់គេអូយមកជើងនេះគឺបាទមកពីក្រោយបាទកលាក់ជើងរបស់បាហាណាដុល្លារខាងមុខនេះហើយទស្សនាការប្រកួតជាបន្តបាទបញ្ជូនចេញមកកន្លែងនេះលេខ6កាត់បាល់ឱកាសតែគ្រាប់ទី2នៅតែជាគ្រាប់តែដដែលបាទសម្រាប់កីឡាករមូហាណាត់អាលីគ្រូថ្នាក់មែនបាទសម្រាប់កីឡាកររូបនេះឥឡូវបានបន្ថែមគ្រាប់ទី2ទៅដល់ក្រុមជម្រើសជាតិអេរ៉ាក់បាទអញ្ចឹងនេះគឺជាគ្រាប់បាល់ទី12របស់គេហើយនៅក្នុងរូបភាពខ្លីៗបាទរូបភាពខ្លីៗចេញពីអ៊ីប្រាហ៊ីមបាយេសអ៊ីប្រាហ៊ីមបាយេសកន្លែងនេះមកឲ្យកីឡាករលេខ6អាលីអាណាន់មកហើយក៏តែតបាទសគ្រប់ប៉ះវាលើកីឡាករឆេងមេងទៀតបាទសឺវិសាផ្ដាច់មកជើងឆ្វេងទៅត្រង់នេះហើយក៏តែតទុកមកក្បាលសិនការទាញពីក្រោយឆេងមេងជាមួយកីឡាករលេខ17កន្លែងនេះអញ្ញាកណ្ដាលអត់ពីណីទេអកាសក្រុមកម្ពុជាមកនឹងឆេងទៅខាងក្រៅបាទសោកស្ដាយមានតែកៅសុភេងបាទបានតែអ្នកចាំទីសាជាថ្មីម្ដងកោះបាទ5000រៀលនិង10000រៀលរបស់ Smart កោះឈ្នះកោះឈ្នះគ្រប់គ្រងលុយរៀលខ្មែរទិញកាត់កោះ5000រៀលនិង10000រៀលរបស់ Smart ឥឡូវនេះបាទនេះរូបភាពមកកន្លែងនេះបាទឱកាសរបស់ក្រុមបាល់ទាត់អ៊ីរ៉ាក់សាជាថ្មីនៅមុខទីកម្ពុជាមកជើងពីចម្ងាយអីយ៉ាបាល់ផ្លាតជាមួយអ្នកចាំទីបាទលោកអញ្ញាកណ្ដាលកំពុងតែសម្លឹងមើលនាឡិកាបាទដើម្បីផ្ទៀងផ្ទាត់ពេលវេលាបន្ថែមម៉ោង2នាទីឥឡូវនេះឱកាសនៅនាទីចុងក្រោយទៅអត់ផុតបាទបាល់ផ្ដាច់ចេញពីខ្សែការពារអញ្ញាកណ្ដាលបញ្ចប់ការប្រកួតវគ្គទី1ជាផ្លូវការទី2ជាការអរគុណទៅដល់មជ្ឈមបឋមការផ្សាយផ្ទាល់គឺស្រាប៊ីអានឆើដើម្បីទទួលបានបទពិសោធន៍ដ៏អស្ចារ្យនៅរីសតលំដាប់ផ្កាយ5កោះបាលីសូមកំណត់ថ្ងៃ2 VIP ឱកាសរបស់អ៊ីរ៉ាក់មកជើងពីចម្ងាយបាល់នេះគឺរំលងរបស់ទីចាត់អាត់វ៉ាន់ថាវ័យ22ឆ្នាំតែកាលាក៏ខ្សែបំរើរូបនេះមកជើងរបស់គេមកគឺបាទហើយនៅជាប់ជើងរបស់កាលាក៏បាទលេខ17ទៅដែរបាទបន្តពីបញ្ជូនមកពីខាងក្រោមចាំបើឲ្យកាលាក៏សៀងចន្ទាចន្ទាបញ្ជូនបន្តឲ្យរៀមច្បងគួយសុគមភៈគំភៈកាលនេះគឺបលែងមកឲ្យត្រីចន្ទាប៊ីនចន្ទាប៊ីនបញ្ជូនទៅខាងលើបើឲ្យក៏ឱកាសរបស់ក្រុមកម្ពុជាត្រង់កាលនេះអត់អុកសាយទេមកកៅសុភេងកៅសុភេងកំពុងតែសម្លឹងរកការចែកបាល់ឲ្យមិត្តរួមក្រុមរបស់គេកៅសុភេងសុទ្ធតែម្ដងកាលនេះត្រីនេះអត់ទេអូយបើសោះស្ដាយមែនតើឱកាសរបស់កម្ពុជាបើអ្នកកម្ពុជាតាមពីក្រោយកាលនេះប៉ះជើងរបស់ខ្សែការពារនេះទៀតហើយក៏ត្រូវប៉ះជាមួយជើងអ្នកចាំទីហើយក៏មកកាលាករលេខ11គឺហ៊ូមាំតារិកហ៊ូមាំតារិកកាលនេះឱកាសមកជើងទៅបាល់មិនទាន់ទៅណាឆ្ងាយនៅឡើយហើយក៏គៀកនៅប្រអប់គ្រោះថ្នាក់ចូលកាលនេះអត់ទេតែឈរចង់យកឲ្យឡង់មកជើងពីចម្ងាយណែបាទសិនឡាថ្ងៃនេះយើងមិនចេះបាទរបស់មកកាលនេះអត់អីទេតែមីសគ្រាន់ទី3កាលឡើងអា2ដងហើយនៃការផ្លាត់កាលនេះឥឡូវនេះរបូតបាល់ច្រើនដងបាទរបូតបាល់ពីដៃបាទអំបាញ់មិននេះម្ដងឥឡូវនេះប៊ីសគ្រាប់ទី3កាត់ឡើងបាទនេះប៊ីសទៅហើយបាទគ្រាប់ទី3បាទបានសើវិសាឃ្លៀចេញតាន់បាទអត់រួចទៀតបាទទប់បាល់ចេញពីអនចាន់ប៉ូលីនបាល់អត់ទាន់ចេញឆេងមេងញាក់ល្អមែនទែនឆេងមេងកាច់ចូលក្នុងឱកាសសារ៉ូស៊ីបសារ៉ូស៊ីបធ្វើបានល្អឥឡូវអញ្ចឹងគឺកម្មជារបស់យើងនៅពូល A ឱកាសរបស់អ៊ីរ៉ាក់មួយជើងចូលបាត់ទៀតទៅហើយបាទមកគ្រប់ពីចម្ងាយអូយបាទសុទ្ធនេះល្អមែនទែនកៅសុកសិលាអត់ចាប់អារម្មណ៍បាទគាត់បើទស្សនារូបភាពបាទកន្លែងនេះមកជើងស្ដាំបាទអូយនេះកៅសុកសិលាគាត់ឈរមើលតែម្ដងបាទលេខ14បាទជាអ្នកសុទ្ធបាទកីឡាករអាមមែនទែនបាទនៅក្នុងការប្រកួតថ្ងៃនេះ
បាទវីសាបញ្ជូនមកស្លាតឆ្វេងមកឆេងមេងឆេងមេងបញ្ជូនទៅហើយបាទឲ្យសៀងចាន់ធាសៀងចាន់ធាអូចូលសៀងចាន់ធាសៀងចាន់ធាបញ្ជូនទៅតែខ្សែការពារអ៊ីរ៉ាក់បាទបញ្ជូនឡើងមកលើវិញបាទឆេងមេងនៅគ្រប់គ្រងបាល់ល្អមែនទេឆេងមេងតនចាន់បូលីនបញ្ជូនបាទគ្រប់គ្រងពីសៀងចាន់ធាសៀងចាន់ធាមកជើងនេះក្រុមនីជិតរបស់យើងនឹងបន្តបាទទៅមុខបន្តទៀតឥឡូវនេះគ្រប់គ្រងបាល់ពីអ៊ីរ៉ាក់អ៊ីរ៉ាក់មកជើងជាប់ចូលនេះទៀតអត់ទេខ្សែការពារមកជើងនេះបាទជាមួយខ្សែការពាររបស់ក្រសួងរុភាបកឡែងដល់លេខ8បាទកីឡាករបាទបាយេសបាទបាយេសក៏បញ្ជូនមកហ្វារ៉ាយទាត់មកជើងទៅបាទទាត់ចេញពីជ្រុង7ដងហើយលើកនេះបាទតែមកក្បាលចូលបន្តទៀតទៅហើយគ្រាប់ទី4បាទរបស់អ៊ីរ៉ាក់បាទធ្វើបានសម្រេចបាទបាល់ប្រើក្បាលបន្តទៀតមិនមែនថាចាញ់ហើយក៏នៅតែលើកទឹកចិត្តចាញ់ហើយនៅតែសរសើរទេប៉ុន្តែយើងដឹងពីកម្រិតនៃក្រុមកីឡាករទាំងពីរនេះដោយបងប្អូនឃើញបាទកាយសម្បត្តិជាវាសម្បត្តិខ្សែការពារសិនណ៎អូហយប៉ះគ្នាត្រង់កន្លែងនេះអត់អីទេបាល់ចំណេញបាទក្រោកឡើងលេងលឿនគ្រាប់ទី5អត់ទេបាទបើយើងនិយាយពីភូមិសាស្ត្របាល់តរណាបាទបាទយើងឃើញហើយបាទអឺរ៉ុបអាមេរិកខាងត្បូងបាទផងដែរឥឡូវនេះលើកមកហើយតែមួយក្បាលអត់បានសម្រេចទេស្អុស្ដាយមែនតើអាកាសភាពយឺតយឺតសារជាថ្មីម្ដងទៀតណែបាទមកជើងមកហើយក៏តែពី90ពេកតែអត់ទេទីបើគេល្អជាងយើងបានទៀតបើអញ្ចឹងអាចទៅគ្រូបាល់បានឥឡូវទស្សនាការប្រកួតបន្តទៀតណែសម្រាប់អ៊ីរ៉ាក់បន្ថែមមកជើងនេះអេដល់ផ្លាតដួលអ្នកចាំទីមើលទៅយើងដឹងហ៎បាទបាទយើងដឹងហ៎បាទឥឡូវយើងបន្តទស្សនាការប្រកួតបន្ថែមទៀតបាទនៅក្នុងវគ្គទី2មកជើងនេះស្រាស្រាលសិលាទីឲ្យជាប់ជើងរបស់ប្រមនីដំប្រមនីដំឡើងទៅខ្លួនឯងកន្លែងនេះយើងមូស្លីមយើងមូស្លីមបញ្ជូនល្អមែនតើកន្លែងនេះលើកបាល់ចូលប្រអប់គ្រោះថ្នាក់គ្រាប់បាល់ទី1អត់ទេហើយក៏បញ្ជូនមកបន្តទៀតកន្លែងនេះឱកាសរបស់អ៊ីរ៉ាក់ទៅសារជាថ្មីចុងម៉ោងហើយនាទីទី90ទៅហើយឱកាសគ្រាប់ទី5អត់បានសម្រេចទេសលើកន្លែងជាប់ជើងរបស់ប្រធានក្រុមសឺវីសាសាលបាទអត់ទៅណាផុតទៀតទេលោកបញ្ញាកដាលធ្វើជាបញ្ចប់ការប្រកួតការតោ